ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាតាមពិតទៅទេពបព្រឹកស្អាតតាំងពីនៅតូចជាពិសេសទៀតនោះមានទេពកុសលនិងដងទៀតផងចាតើសនិកជនមួយចំនួនប្រហែលជាធ្លាប់តែដឹងសមត្ថភាពទេពកុសលរបស់កញ្ញាទេពបព្រឹកតែពេលបច្ចុប្បន្នទេ ដូច្នេះបើចង់ដឹងថាកាលពីតូចនាងពូកែនិងគួរឲ្យស្រឡាញ់យ៉ាងណាតារាចម្រៀងស្រីដែលមានប្រជាប្រិយភាពកញ្ញាទេពបព្រឹកជាតារាស្រីមួយរូបដែលមានការស្រឡាញ់គាំទ្រពីមហាជនជាច្រើនទាំងក្មេងទាំងចាស់ជាមួយទេពកោសលក្នុងវិស័យចម្រៀងរបស់នាងមិនតែប៉ុណ្ណោះនាងក៏ជាតារាស្រីដែលពូកែខាងលេងស្ទីលតុបតែងខ្លួនប្លែកស្អាតស្អាត យ៉ាងណាមិញតារាចម្រៀងស្រីរូបនេះមានដងពីកំណើតតែម្ដងដែលនាងបានចូលក្នុងវិស័យសិល្បៈចម្រៀងតាំងពីក្មេងតូចតូចមកថ្មីថ្មីនេះដែរស្រាប់តែមានវីដេអូមួយរបស់ទេពបព្រឹកត្រូវបានគេផុសក្នុងបណ្ដាញសង្គមជាវីដេអូតាំងពីក្មេងតូចរបស់នាងគឺឃើញថាពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនទែនក្នុងនោះគឺនាងជាក្មេងស្រីតូចម្នាក់ដែលមានភាពក្លាហាន ឆ្លាតហើយនាងចេះច្រៀងតាំងពីនៅក្មេងតូចតូចថែមទាំងចេះធ្វើជាពិធីការនីទៀតចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា